You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទលេងម៉ាលីសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីចាត់នាងខ្ញុំខែសុណងក៏សូមជម្រាបសួរលោកអ្នកនាងទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ3កើតខែពិសាខឆ្នាំមមែសប្តាហ៍ស័កពុទ្ធសករាជ2558ដែលត្រូវនៅថ្ងៃទី20ខែមេសាគ្រិស្តសករាជ2015ចាជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃមន្ត្រីនាយកដ្ឋានជនភៀសខ្លួនទៅអូស្ត្រាលីជួបសម្ភាសអ្នកស្វែងរកសិទ្ធិជ្រកកោនដែលស្ម័គ្រចិត្តមកកម្ពុជាលោកសំណាងទីប្រកាសថានឹងប្រើវប្បធម៌សន្តានាដោះស្រាយបញ្ហាអន្តោប្រវេសន៍វៀតណាមនៅទន្លេសាបក្រសួងមហាផ្ទៃទទួលស្គាល់លទ្ធផលសមាជរបស់គណៈបកហ៊ុនស៊ិនប៉ិចពលរដ្ឋអង្គការបរិស្ថានមន្ត្រីយោធានិងអ្នកកសែតជាង10នាក់រងការចោទប្រកាន់ពីបទកំហែងយកប្រាក់ពីអ្នកដឹកឈើរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពិស្ដាក្រុមការងាររបស់នាយកដ្ឋានជនភៀសខ្លួននៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបានទៅជួបសម្ភាសជាមួយជនភៀសខ្លួននៅជំរំកោះណារូប្រទេសអូស្ត្រាលីបន្ទាប់ពីបានដឹងថាមានជនភៀសខ្លួនមួយចំនួនចង់មករស់នៅកម្ពុជានោះប្រធាននាយកដ្ឋានជនភៀសខ្លួននៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃលោកកឹមសារិនមានប្រសាសន៍នៅថ្ងៃទី20មេសាថាក្រុមការងារកម្ពុជាចំនួន3នាក់បានចុះទៅតំបន់ជនភៀសខ្លួនស្នាក់នៅតាំងពីថ្ងៃអាទិត្យទី19រហូតដល់ថ្ងៃអាទិត្យទី26ខែមេសាទើបត្រឡប់មកវិញលោកថាជនភៀសខ្លួនដែលមានសិទ្ធិមករស់នៅកម្ពុជាទាល់តែមានលក្ខណៈសម្បត្តិមួយចំនួនដូចជាជននោះមានឋានៈជាជនភៀសខ្លួនគាត់ស្ម័គ្រចិត្តមកកម្ពុជាឆ្លងកាត់ការពិនិត្យសុខភាពពុំមានជំងឺឆ្លងនិងឯកសារប្រវត្តិទោសជាដើមមុននឹងឈានទៅដល់ការបំពេញពាក្យមកតាំងទីលំនៅនៅកម្ពុជាមកដល់ពេលនេះគឺយើងមិនទាន់កំណត់ថាមានប្រមាណទេដោយឮទៅថាមានអញ្ចឹងទៅបានមន្ត្រីរបស់យើងនឹងចុះទៅហើយមន្ត្រីរបស់យើងគាត់នឹងជួបជាមួយជនភៀសខ្លួនដែលស្ម័គ្រចិត្តហ្នឹងឲ្យទៅទទួលបែបបទតែគាត់បានបំពេញគេហៅថា consent written form ហ្នឹងថាពាក្យស្ម័គ្រចិត្តមកតាំងទីលំនៅហ្នឹងដូច្នេះយើងនឹងពិនិត្យករណីហ្នឹងតែឯកសារពាក់ព័ន្ធទាំងអស់របស់គាត់ទាំងហើយឯកសារនឹងឯងនឹងត្រូវបញ្ជូនមកខាងកម្ពុជាហើយកម្ពុជានឹងធ្វើការត្រួតពិនិត្យទៅលើឯកសារពាក់ព័ន្ធនឹងទៅលើលក្ខណៈសម្បត្តិក៏ដូចជាបញ្ហាសុខភាពក៏ដូចជាប្រវត្តិទោសអីរបស់ពួកគាត់ទាំងអស់ហ្នឹងដូច្នេះបានកម្ពុជាហ្នឹងបានមានក្រុមការងារត្រូវសម្រាប់ទៅហើយបញ្ជូនដំណឹងពួកគាត់វិញថាគាត់អាចមកតាំងទីនៅបាននៅពេលណាព័ត៌មានដែលផ្សព្វផ្សាយដោយវិទ្យុ Novel Zealand អន្តរជាតិកាលពីថ្ងៃទី18ខែមេសាឲ្យដឹងថាក្រុមជនភៀសខ្លួនជាច្រើនអ្នកបាននាំគ្នាតវ៉ាក្នុងបរិវេណជំរំដែលដាក់ពួកគេនៅលើកោះណារូអ្នកសម្របសម្រួលការពារសិទ្ធិជនភៀសខ្លួនបានប្រាប់អ្នកសារព័ត៌មានថាការតវ៉ានោះគឺជាយុទ្ធនាការជំទាស់ទៅនឹងគម្រោងការបញ្ជូនជនភៀសខ្លួនជាលើកដំបូងពីកោះណារូមកប្រទេសកម្ពុជាទោះជាយ៉ាងណាព័ត៌មាននេះប្រធាននាយកដ្ឋានជនភៀសខ្លួននៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃលោកកឹមសារិនបានបដិសេធថាលោកមិនបានដឹងនោះទេឆ្លើយតបទៅនឹងនីតិវិធីបញ្ជូនជនភៀសខ្លួនមកកម្ពុជានេះនាយកលេខាធិការដ្ឋាននៃក្រុមការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរមបានគាំទ្រថាជានីតិវិធីដ៏ត្រឹមត្រូវសម្រាប់អនុវត្តនៅប្រទេសដែលមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទទួលយកជនភៀសខ្លួនមករស់នៅក្នុងប្រទេសរបស់គេប៉ុន្តែសម្រាប់កម្ពុជាលោកថានៅមានបញ្ហាជាច្រើនដែលរដ្ឋាភិបាលមិនបានបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងការបែងចែកប្រយោជន៍ឲ្យពលរដ្ឋស្មើគ្នានិងគោរពសិទ្ធិមនុស្សពេញលេញឬដោះស្រាយបញ្ហាទីលំនៅជូនពលរដ្ឋខ្លួនឯងបានចប់សពគ្រប់នៅឡើយព
proses អីរើសមកយ៉ាងលក្ខណៈសំរុំឲ្យអាចមកបានទេអាហ្នឹងវាមិនបញ្ហាទេតែនៅពេលដែលប្រទេសយើងកូនយើងកំពុងតែអត់បាយញ៉ាំកំពុងទាបាយហើយយើងបែរទៅយកកូនអ្នកដទៃមកឲ្យទៅដើមបាយញ៉ាំជាមួយកូនខ្លួនឯងតើវាមានអីដែលយើងជាពុកម្ដាយដែលល្អបើយើងអត់មានលទ្ធភាពដោះស្រាយបញ្ហាកូនយើងបានផងណាកាលពីពេលកន្លងទៅព្រះសង្ឃសហគមន៍ដីធ្លីក្រមយុវជននិងគណៈបកប្រឆាំងបានតវ៉ាជំទាស់ចំពោះគម្រោងបញ្ជូនជនភៀសខ្លួនមកកម្ពុជានេះដែរបន្ទាប់ពីភាគីកម្ពុជានិងអូស្ត្រាលីកាលពីខែកញ្ញាឆ្នាំ2014បានចុះអនុសារណៈយោគយល់គ្នាស្ដីពីជនភៀសខ្លួនគឺបានចុះហត្ថលេខាទទួលយកជនភៀសខ្លួនដែលត្រូវសមត្ថកិច្ចអូស្ត្រាលីឃាត់ខ្លួនក្នុងជំរំមករស់នៅកម្ពុជាដែលគេអះអាងថាជាថ្នូរទៅនឹងជំនួយប្រមាណ$40 លានអូស្ត្រាលីប្រភពព័ត៌មានទីភ្នាក់ងារសារព័ត៌មាន Reuters បានផ្សាយនៅថ្ងៃទី20 មេសានេះថាមកទល់ពេលនេះរដ្ឋាភិបាលអូស្ត្រាលីបានពន្យាគម្រោងបញ្ជូនអ្នកភៀសខ្លួនតាមជើងយន្តហោះទី1មកកម្ពុជាហើយចាលោកនាងស្ដាប់ជាទីមេត្រីប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីប្រកាសថានឹងប្រើវប្បធម៌សន្ទនាដើម្បីជជែកដោះស្រាយបញ្ហាអន្តោប្រវេសន៍វៀតណាមនៅកម្ពុជាប៉ុន្តែលោកថានៅតែជំរុញនិងរិះគន់ថ្នាក់ដឹកនាំរដ្ឋាភិបាលលើចំណុចខុសឆ្គងមួយចំនួនជុំវិញបញ្ហានេះអ្នកវិភាគបញ្ហាសង្គមយល់ថាវប្បធម៌សន្ទនាអាចគ្មានប្រយោជន៍បើគេមិនរៀបចំផែនការសកម្មភាពដោះស្រាយបញ្ហាអ្វីមួយឲ្យបានច្បាស់លាស់នោះចាលោកចិនជាថារាយការណ៍ព័ត៌មាននេះមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីបង្ហាញពីមោទនភាពនិងលទ្ធផលល្អកើតចេញពីវប្បធម៌សន្ទនារវាងលោកនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការដោះស្រាយបញ្ហាកន្លងមកការប្រកាសនេះគឺនៅចំពោះមុខអ្នកគាំទ្ររបស់ខ្លួនជាង300នាក់នៅទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅខេត្តកំពង់ឆ្នាំងមានឱកាសផ្លាស់ប្តូរតំណែងប្រធានក្រុមការងារបកខេត្តនេះនៅព្រឹកថ្ងៃទី20 ខែមេសាលោកសំរងស៊ីថ្លែងថាបញ្ហាអន្តោប្រវេសន៍គឺជាអាយុជីវិតរបស់ប្រទេសជាតិក្នុងចំណោមបញ្ហាជាច្រើនទៀតដែលថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជារួមគ្នាដោះស្រាយដោយផ្អែកលើវប្បធម៌សន្ទនាដែលជារបៀបធ្វើការថ្មីនិងមានប្រសិទ្ធភាពខ្ពស់ប៉ុន្តែលោកមិនអាចលាតត្រដាងអំពីនីតិវិធីដោះស្រាយរឿងជនអន្តោប្រវេសន៍ទាំងអស់បានទេព្រោះបញ្ហាខ្លះស្មុគស្មាញត្រូវការពេលវេលាដោះស្រាយយូរយើងដឹងហើយបញ្ហាដែលមិនទាន់មានដំណោះស្រាយហើយជួនកាលមានសភាពការកាន់តែធ្ងន់ធ្ងរទៅគឺមានបញ្ហាអន្តោប្រវេសន៍ហ្នឹងដូច្នេះទោះជាយើងមិនប្រកបប្រកាសយើងមិនធ្វើគ្រោងក្រាំងតែនៅក្នុងអារម្មណ៍របស់យើងហើយនៅក្នុងកម្មវិធីដើម្បីជជែកជាមួយគណៈបកប្រជាជនកម្ពុជារកដំណោះស្រាយឲ្យសមស្របបាទអាចនឹងមានប្រសិទ្ធភាពទេបាទដោយសារកន្លងមកយើងមានការរិះគន់ហើយអត់មានការជឿជាក់ពីព្រោះវប្បធម៌ថ្មីនេះគឺទម្លាប់ធ្វើការថ្មីមួយដែលត្រូវតែមានប្រសិទ្ធភាពជាងមុនពីព្រោះបើគណៈបក2រួមធ្វើការជាមួយគ្នាវាខ្លាំងជាងអ្វីដែលគណៈបកនីមួយអាចធ្វើការបានដោយឡែកពីគ្នាការថ្លែងរបស់លោកសំរងស៊ីនេះគឺស្របពេលដែលអាជ្ញាធរខេត្តកំពង់ឆ្នាំងមានវិធានការរៀបចំផ្ទះបណ្ដែតទឹករាប់ពាន់ខ្នងឲ្យមានសណ្ដាប់ធ្នាប់និងរុញចេញឆ្ងាយពីក្រុងកំពង់ឆ្នាំងមុននឹងជម្លៀសអ្នកទាំងនោះឲ្យឡើងមករស់នៅលើគោកអាជ្ញាធរខេត្តនិងក្រុងកំពុងស្មុគស្មាញរកទីតាំងឲ្យជនអន្តោប្រវេសន៍ទាំងនោះរស់នៅលើគោកក្នុងទីប្រជុំជននិងក្បែរទន្លេដើម្បីបញ្ជៀសការបំពុលទឹកមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងជាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រថ្លែងស្វាគមន៍ចំពោះជំហរមេដឹកនាំគណៈបកប្រឆាំងនេះព្រោះអាចជួយជាគំនិតនិងស្វែងរកដំណោះស្រាយល្អថែមទៀតលើកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហានេះជាយូរមកហើយយ៉ាងណាលោកថាវប្បធម៌សន្ទនាមិនអាចដោះស្រាយបញ្ហាអន្តោប្រវេសន៍បានភ្លាមទេសន្ទនាគ្នាខែទៅទៅល្អក៏ប៉ុន្តែយើងគិតថាយើងមិនអាចសន្ទនាគ្នាហើយចាប់ប្រជុំទៅប្រផាត់ប្រភេទដូចចាំជំនាន់លុបឆ្នោតអីគឺតែថាទៅទៅលទ្ធផលគឺទៅតែគ្រប់ច្បាប់របស់កម្ពុជាផងហើយនឹងគ្រប់ច្បាប់អំណាចជាតិផងតែគ្រប់សិទ្ធិមនុស្សផងនឹងរឿងមួយដែលក្នុងបច្ចុប្បន្នហ្នឹងអ្នកស្រាវជ្រាវផ្នែកការអភិវឌ្ឍសង្គមលោកកែមលៃយល់ថាប្រសិនបើវប្បធម៌សន្ទនាប្រែក្លាយជាច្បាប់ជាគោលនយោបាយឬជាផែនការសកម្មភាពដើម្បីដោះស្រាយបញ្ហានោះនឹងទទួលបានផ្លែផ្កាប៉ុន្តែប្រសិនបើវប្បធម៌សន្ទនាគ្រាន់តែទៅប្រថាប់ត្រាឲ្យគណៈបកកាន់អំណាចដើម្បីឲ្យគណៈបកនេះបន្តកាន់អំណាចកាន់តែរឹងមាំនិងបំបិទមាត់អ្នកប្រឆាំងនោះនឹងមិនទទួលបានផលអ្វីឡើយ
ប៉ុន្តែទោះបីយ៉ាងណាក៏ដោយបើសិនជាយើងមានផែនការច្បាស់លាស់ថាយើងរៀបចំដោះស្រាយជនអន្តោប្រវេសន៍ដូចម្ដេចទាមទារកោះស្រល់ដូចម្ដេចរៀបចំប្រឆាំងនឹងអំពើពុករលួយដូចម្ដេចឲ្យទៅជាច្បាប់ឲ្យទៅជាគោលការណ៍ឲ្យទៅជាផែនការមានយន្តការតាមដានត្រួតពិនិត្យត្រឹមត្រូវនៅការអនុវត្តអានឹងបានអាចចេញជាលទ្ធផលផ្លែផ្កាឬក៏លទ្ធផលចុងក្រោយបានបច្ចុប្បន្នជនអន្តោប្រវេសន៍វៀតណាមបានតាំងទីលំនៅលើផ្ទៃទឹកបឹងទន្លេសាបស្អេកស្កះនិងនៅតាមខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាប៉ុន្តែមន្ត្រីរដ្ឋាភិបាលអះអាងថាតួលេខជនអន្តោប្រវេសន៍ដែលទើបធ្វើជំរឿនថ្មីមានចំនួនមិនដល់100,000នាក់ទេតំបន់ដែលជនជាតិវៀតណាមរស់នៅច្រើនជាងគេនៅឃុំឆ្នុកទ្រូនិងសង្កាត់ផ្សារឆ្នាំងនៃក្រុងកំពង់ឆ្នាំងនិងនៅឃុំកំពង់ហ្លួងស្រុកក្រគរខេត្តពោធិ៍សាត់ខ្ញុំបាទចិនជេថាវិទ្យុអារីសេរីពីខេត្តកំពង់ឆ្នាំងចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតកតងទៅនឹងរឿងគណៈបកហ៊ុនស៊ិនប៉ិចវិញម្ដងក្រសួងមហាផ្ទៃទទួលស្គាល់លទ្ធផលសមាជរបស់គណៈបកនេះជាផ្លូវការហើយនៅថ្ងៃទី9ខែមេសាការទទួលស្គាល់នេះគឺបន្ទាប់ពីគណៈបកដាក់សំណើសុំទៅក្រសួងមហាផ្ទៃកាលពីពាក់កណ្ដាលខែមិនិនាចាលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះក្នុងលិខិតរបស់ក្រសួងមហាផ្ទៃមួយច្បាប់ចុះថ្ងៃទី9មេសាហើយទើបទទួលបាននៅថ្ងៃទី20មេសាមានសេចក្តីទូលថ្វាយសម្ដេចក្រមព្រះនរោត្តមរណរដ្ឋព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចថាក្រសួងមហាផ្ទៃយល់ព្រមទទួលស្គាល់នៅលទ្ធផលនៃសមាជរបស់គណៈបកដែលបានធ្វើកាលពីថ្ងៃទី12ខែមីនានោះហើយសមាជវិសាមញ្ញនៅព្រឹកថ្ងៃទី12ខែមីនាគណៈបកហ៊ុនស៊ិនប៉ិចបានអនុម័តលក្ខន្តិកៈថ្មីរបស់ខ្លួនមាន18ចម្ពោះនិង60ប្រការដែលចែងលម្អិតតាំងពីឈ្មោះនិងរូបសញ្ញាគណៈបកគោលបំណងនិងគោលការណ៍សមាជិកភាពនិងសកម្មភាពរបស់គណៈបកសមាជិកចូលរួមប្រមាណ 1000 នាក់បានអនុម័តជាឯកច្ឆន្ទគណៈបកហ៊ុនស៊ិនប៉ិចក៏បានផ្លាស់ប្ដូររូបសញ្ញាគណៈបកថ្មីរបស់ខ្លួនដោយសម្រេចដករូបវិមានឯករាជ្យចេញហើយដាក់ផ្កាទេសជំនួសវិញហើយក៏កែសម្រួលរចនាសម្ព័ន្ធនិងសមាជិកភាពថ្នាក់ដឹកនាំបកផងក្នុងសមាជវិសាមញ្ញនៅថ្ងៃទី12ខែមីនានោះដែរសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនិងសមាជិកសមាជិកាទាំងអស់សច្ចាថានឹងរួបរวมគ្នាស្ដារគណៈបកនេះឲ្យរឹងមាំឡើងវិញហើយយកជ័យជំនះឲ្យបានលំដាប់ទី2នៅពេលបោះឆ្នោតលើកក្រោយចេះរួបរวมគ្នាតែខ្លួនមួយហើយខ្ញុំសូមការអនុញ្ញាតឲ្យហើយតែអ្នកណាមានបកពួកនិយមខ្ញុំសូមដេញចេញពីគណៈបកហ៊ុនស៊ិនប៉ិចសម្ដេចក្រមព្រះនរោត្តមរណរដ្ឋវិលមកធ្វើជាព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចនេះវិញនៅក្នុងខែមីនាគឺបន្ទាប់ពីព្រះអង្គត្រូវសន្និបាតបកទម្លាក់ពីព្រះប្រធានកាលពីឆ្នាំ2006ហើយដែលបានធ្វើឲ្យគណៈបករាជានិយមត្រូវបែកបាក់និងចុះខ្សោយរហូតមកក្រោយការរួបរวมអ្នករាជានិយមនិងសីហនុនិយមសម្ដេចក្រមព្រះនរោត្តមរណរដ្ឋកំពុងដឹកនាំគណៈប្រតិភូមួយក្រុមទៅកាន់សាធារណរដ្ឋប្រជាមានិតចិនក្នុងន័យស្វែងរកការគាំទ្រពីបកកុម្មុយនីសចិនដោយដែលធ្លាប់មានរាប់ទសវត្សរ៍មកហើយមន្ត្រីគណៈបកឲ្យដឹងថាគណៈប្រតិភូព្រះអង្គគ្រងយាងត្រឡប់មកកម្ពុជាវិញនៅរសៀលថ្ងៃទី22មេសាសប្តាហ៍នេះខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញនៅឯខេត្តសៀមរាបក្រុមអ្នករកស៊ីដឹកឈើខុសច្បាប់នៅស្រុកវ៉ារិនចម្ងាយជិត100គីឡូម៉ែត្រភាគខាងជើងឈៀងខាងលិចពីទីរួមខេត្តសៀមរាបកំពុងដាក់ពាក្យប្តឹងដោយចោទប្រកាន់ទៅលើបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលចំនួន4នាក់អ្នកកាសែត5នាក់និងទាហាន2នាក់ទៀតពីបទកំហែងទារប្រាក់ពីពួកគេការដាក់ពាក្យប្តឹងនេះបន្ទាប់ពីមានការអះអាងថាក្រុមមនុស្សចំនួន11នាក់ដែលមានតួនាទីខុសៗគ្នានោះបានទៅស្ទាក់ផ្លូវទារប្រាក់5លានរៀលពីពួកគេដែលកំពុងដឹកឈើតាមប្រទេសគោចាលោកហងសៅយុទ្ធសូមជូនសេចក្តីរាយការណ៍នេះអ្នកកាសែតចំនួន5នាក់បុគ្គលិកអង្គការទប់ស្កាត់បទល្មើសនៃកម្ពុជា4នាក់ព្រមទាំងមន្ត្រីយោធា2នាក់ទៀតអាចប្រឈមមុខនឹងការកោះហៅឲ្យចូលខ្លួនទៅឆ្លើយបំភ្លឺនៅតុលាការខេត្តសៀមរាបនៅពេលខាងមុខឆាប់អធិការនគរបាលស្រុកវ៉ារិនគឺលោកណប់សារ៉ាលោកមានប្រសាសន៍កាលពីព្រឹកថ្ងៃច័ន្ទទី20ខែមេសាថាកាលពីមុនថ្ងៃបុណ្យចូលឆ្នាំខ្មែរកន្លងទៅប៉ូលីសរបស់លោកបានទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋនៅឃុំស្រែណូយដែលចោទប្រកាន់អ្នកកាសែតចំនួន5នាក់បុគ្គលិកអង្គការទប់ស្កាត់បទល្មើសកម្ពុជា4នាក់និងមន្ត្រីយោធាចំនួន2នាក់ទៀតថាបានធ្វើសកម្មភាពកំហែងទារប្រាក់ពីពួកគេអធិការដដែលបញ្ជាក់ថាបន្ទាប់ពីបានទទួលបណ្ដឹងប៉ូលីសបានពិនិត្យឃើញពាក់ព័ន្ធនឹងអ្នកកាសែតប៉ុន្តែមិនដឹងគោលដៅច្បាស់លាស់ក៏បញ្ជូនសំណុំរឿងបន្តទៅតុលាការពាក់ព័
ព័ន្ធនឹងអ្នកសារព័ត៌មានអញ្ចឹងយើងគិតថាគាត់អត់មានគោលដៅច្បាស់លាស់នៅក្នុងមូលដ្ឋានអញ្ចឹងយើងទទួលតែប៉ុណ្្នឹងហើយបានហើយក៏យើងឃើញឲ្យទៅខាងអាយកាគាត់មានចំណាត់ការបន្តទោះយ៉ាងណាក្រុមអ្នកកាសែតខ្លះបានបដិសេធថាពួកគេមិនបានធ្វើអ្វីដោយការចោទប្រកាន់នោះទេភ្នាក់ងារយកព័ត៌មានឲ្យកាសែតថ្ងៃនេះម្នាក់ដែលជាប់ឈ្មោះក្នុងពាក្យបណ្ដឹងដែរនោះបានអះអាងថាកាលពីថ្ងៃទី7ខែមេសាកន្លងទៅគាត់បានទទួលព័ត៌មានថាមានរទេះគោដឹកឈើខុសច្បាប់ចំនួន15គ្រឿងកំពុងចេញពីព្រៃនៅភូមិសាស្ត្រអូរស័យពេលនោះគាត់ក៏ធ្វើដំណើរទៅតំបន់នោះក៏ប៉ុន្តែមិនបានជួបជាមួយរទេះគោដែលដឹកឈើហើយក៏មិនបានទារប្រាក់ពីអ្នកដឹកឈើទាំងនោះដែរថ្ងៃនោះពេលដែលខ្ញុំចូលទៅដល់អូរស័យនោះអត់បានជួបរទេះគោក៏ខ្ញុំមិនហ៊ានចូលទៅក្នុងដែរក៏ខ្ញុំលាក់តំណងទៅខាងរាជអាវុធថាកូនចៅលោកដូដល់ឲ្យកូនចៅលោកដូគាត់បាននិយាយមួយខ្ញុំថាបងមិនបាច់ចូលទេបងតែមានបញ្ហាខ្ញុំបកមកវិញហ្មងវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកកាសែតជាច្រើនទៀតដែលកំពុងមានឈ្មោះក្នុងបណ្ដឹងដើម្បីសុំប្រតិកម្មចំពោះការចោទប្រកាន់រឿងនេះបានថាយ៉ាងណានៅឡើយមន្ត្រីក្រឡាបញ្ជីនៃតុលាការខេត្តសៀមរាបមួយរូបឲ្យដឹងថាបណ្ដឹងដែលចោទប្រកាន់អ្នកកាសែត5នាក់បុគ្គលិកអង្គការទប់ស្កាត់បទល្មើសនៅកម្ពុជា4នាក់និងមន្ត្រីយោធា2នាក់ពីបទកំហែងយកប្រាក់នោះគឺគេបានទទួលហើយកាលពីរសៀលថ្ងៃច័ន្ទទី20ខែមេសាក្រឡាបញ្ជីដដែលបញ្ជាក់ថានៅក្នុងបណ្ដឹងនោះក្រុមអ្នកដឹកឈើបានចោទប្រកាន់ក្រុមអ្នកកាសែតបុគ្គលិកអង្គការនិងមន្ត្រីយោធា2នាក់ទៀតថាបានគម្រាមទារប្រាក់5លានរៀលជាថ្នូរនឹងការមិនប្រាប់ខាងរដ្ឋបាលព្រៃឈើឲ្យទៅចាប់ក្នុងពាក្យបណ្ដឹងបានបញ្ជាក់ថាក្នុងអំពើគម្រាមទារប្រាក់នោះគឺគេបានឲ្យប្រាក់2លានរៀលទៅក្រុមអ្នកកាសែតបុគ្គលិកអង្គការនិងទាហាននោះរួចហើយទោះយ៉ាងណាមហាជនខ្លះដែលរស់នៅឃុំស្រែណូយរិះគន់ថាតំបន់ជាច្រើនគឺបទល្មើសព្រៃឈើកំពុងកើតមានក៏ប៉ុន្តែអាជ្ញាធរនិងសមត្ថកិច្ចហាក់ដូចជាសកម្មក្នុងការបង្ក្រាបទៅលើក្រុមអ្នកកាសែតដែលតាមថតរូបបទល្មើសច្រើនជាងការតាមបង្ក្រាបទៅលើក្រុមអ្នកប្រព្រឹត្តបទល្មើសព្រៃឈើដែលខុសច្បាប់ទៅវិញខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតកតងទៅនឹងរឿងតុលាការដែរនៅឯខេត្តកំពង់ចាមពលរដ្ឋប្រមាណជាង70នាក់នាំគ្នាទៅឃ្លាំមើលការអនុវត្តដីកាចុះរុះរោងដាក់អីវ៉ាន់ផ្ទះបាយនិងកាប់ដើមឈើរបស់ពលរដ្ឋ2គ្រួសារនៅឃុំក្រូចស្រុកព្រៃឈរដើម្បីពង្រីកផ្លូវពីសំណាក់មន្ត្រីតុលាការខេត្តកំពង់ចាមរួមនឹងអាជ្ញាធរនៅព្រឹកថ្ងៃទី20ខែមេសានេះប៉ុន្តែការអនុវត្តរុះរើត្រូវបានពន្យាពេលភ្លាមបន្ទាប់ពីមានការស្នើសុំពីម្ចាស់រោងនិងអ្នកតំណាងរាស្ត្រយ៉ាងណាខាងព្រះរាជអាជ្ញាថាការអនុវត្តដីកាគឺសម្រេចរួចហើយប៉ុន្តែទុកពេលឲ្យម្ចាស់រោងរុះរើដោយខ្លួនឯងចាលោកសោតសុកប្រាថ្នារាយការណ៍ព័ត៌មាននេះការពន្យាពេលរុះរើរោងដើម្បីពង្រីកផ្លូវនេះគឺធ្វើឡើងបន្ទាប់ពីមានការស្នើសុំពីតំណាងរាស្ត្រគណៈបកប្រឆាំងនិងម្ចាស់រោងផងដោយពួកគេយល់ថាការអនុវត្តដីការក្សាការពាររបស់តុលាការគឺធ្វើឡើងដោយតក់ក្រហល់មិនមែនធ្វើឡើងតាមផ្លូវច្បាប់នោះទេតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមណ្ឌលខេត្តកំពង់ចាមលោកអ៊ុយសេរីយុទ្ធមានប្រសាសន៍ថាលោកមានការសោកស្ដាយនៅពេលដែលឃើញសកម្មភាពអនុវត្តដីការរក្សាការពាររបស់តុលាការយ៉ាងតក់ក្រហល់ដោយមិនបានទុកពេលឲ្យចុងមិនដឹងអាចមានពេលប្តឹងជំទាស់ហើយវាក៏ជាការរំលោភលើផ្លូវច្បាប់ផងចូលឆ្នាំដូច្នេះយើងអត់មានឱកាសដើម្បីដាក់ពាក្យទៅតុលាការដំបងសូមធ្វើលិខិតទៅការរក្សាការពារតែទៅចុះមកអនុវត្តទាំងសកលដែលនេះជាការធ្វើមិនប្រឆាំងពីលើទឹកក្នុងនាមជាតុលាការទេគឺធ្វើក្នុងឆន្ទៈបញ្ជាមានអ្នកនៅពីក្រោយខ្នងក្នុងការអនុវត្តកិច្ចការនេះលោកបន្ថែមថាខាងតំណាងរាស្ត្រមិនបានកាន់ជើងបកណាមួយនោះទេប៉ុន្តែគ្រាន់តែចង់ឲ្យតុលាការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវនិងស្មើភាពគ្នាជៀសវាងតំបន់តែមួយបែរជាអ្នកខ្លះអាចធ្វើរោងសម្រាប់ទទួលភ្ញៀវទេសចរបានប៉ុន្តែពលរដ្ឋខ្លះមិនអាចធ្វើបានកាលពីថ្ងៃទី9មេសាសាលាដំបងខេត្តកំពង់ចាមបានចេញលិខិតជូនដំណឹងស្ដីពីការអនុវត្តដីការរក្សាការពារជូនទៅពលរដ្ឋ2គ្រួសារនៅភូមិថ្មីឃុំក្រូចគឺលោកកៅពូចនិងលោកពុកកំស្រឿនដែលមានឈ្មោះតំណាងអាយកាអមសាលាដំបងនិងជាតំណាងមន្ត្រីទទួលកិច្ចការអាជ្ញាសាលាគឺលោកផាន់សុភ័ក្រថាពួកគេនឹងដឹកនាំគណៈកម្មការស្រុកជើងព្រៃចុះអនុវត្តដីការរក្សាការពារដែលចុះកាលពីថ្ងៃទី18មីនាឆ្នាំ2015ក្នុងដីកានោះគឺសម្រាប់បង្កប់ឲ្យកូនបំណុលទាំងពីររុះរើរោងចម្អិនអាហាររោងដាក់អីវ៉ាន់និងកាប់ដើមស្វាយចេញពីដីចំណីប្រឡាយស្ទឹងជប់ធំទឹកឆាជាបណ្ដោះអាសន្នពីព្រោះត្រូវពង្រីកផ្លូវព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកំពង់ចាមលោកផាន់សុភ័ក្រមានប្រសាសន៍ថាការអនុវត្តដីការរក្សាការពារនោះគឺតុលាការសម្រេចរួចហើយប៉ុន្តែទុកពេលឲ្យពលរដ្ឋទាំងនោះមានពេលរុះរើដោយខ្លួនឯងក្នុងរយៈពេល15ថ្ងៃគឺគិតពីថ្ងៃទី20មេសាដល់ថ្ងៃទី5ឧសភាលោកថាការពន្យាលពេលឲ្យនេះ
គឺតាមការស្នើសុំរបស់តំណាងរាស្ត្រនិងពលរដ្ឋទាំងនោះជៀសវាងនាំឲ្យខូចខាតទ្រព្យសម្បត្តិនិងសម្ភារៈផងលោកបញ្ជាក់ថាតុលាការធ្វើតាមនីតិវិធីគ្មានអ្នកណានៅពីក្រោយខ្នងឡើយតែពលរដ្ឋទាំងនោះទៅវិញទេដែលមានអ្នកនៅពីក្រោយតុលាការវាមាននៅពីក្រោយទេព្រោះយើងចិត្តមើលយើងមករុះរើមកអីទៅគឺផលប្រយោជន៍ជាតិទាំងសំខាន់ទៅចរដល់មើលស្អាតហ្នឹងហើយនៅពីក្រោយនោះថាបានផលប្រយោជន៍នៅរុះទៅបាន3មកខាងស្រុកឬក៏មកខាងទៅចរអត់មានផងព្រោះទៅបាត់រួមហើយនឹងមួយទៀតឬទៅតាមតាមស្វាយនោះគឺគេបរិយាផ្លូវធ្វើឲ្យផ្លូវធំយ៉ាងណាលោកផាន់សុភ័ក្របន្ថែមថាការប្តឹងជំទាស់យ៉ាងណាគឺជាសិទ្ធិរបស់ពួកគាត់ប៉ុន្តែប្រសិនបើលើសពី15ថ្ងៃដោយគ្មាននៃការណាមួយតម្រូវឲ្យផ្អាកឬបញ្ចប់ការអនុវត្តនេះទេខាងលោកនឹងបង្កើតគណៈកម្មការមួយដឹកនាំកម្លាំងចុះមករុះរើតែម្ដងហើយការខូចខាតគឺលោកមិនទទួលខុសត្រូវទេដោយឡែកពលរដ្ឋជាម្ចាស់រោងនិងជាសមាជិកក្រុមប្រឹក្សាស្រុកជើងព្រៃផងលោកប៉ុកកំស្រឿនមានប្រសាសន៍ថាលោកទើបទទួលបានសេចក្តីជូនដំណឹងកាលពីថ្ងៃទី14មេសាដែលជាថ្ងៃចូលឆ្នាំទើបធ្វើឲ្យលោកគ្មានពេលសម្រាប់ប្តឹងជំទាស់ប៉ុន្តែនាយរងនគរបាលប៉ុស្តិ៍ឃុំបញ្ជាក់ថាដោយសារតែពលរដ្ឋទាំងពីរគ្រួសារមិនសូវនៅផ្ទះហើយសមត្ថកិច្ចយកលិខិតជូនដំណឹងទៅឲ្យ2ដងតែមិនជួបលោកប៉ុកកំស្រឿនថាបញ្ហានេះជារឿងគំនុំផងនិងជារឿងនយោបាយផងពីព្រោះលោកធ្លាប់ប្រឆាំងទៅនឹងគម្រោងទុកក្បាលទឹកឆាម្ដងរួចមកហើយដោយសារតែគម្រោងនោះនាំឲ្យប៉ះពាល់ដល់បរិស្ថាននិងធម្មជាតិទោះជាយ៉ាងណាលោកនឹងពិនិត្យតាមផ្លូវច្បាប់តទៅទៀតក្នុងអំឡុងពេល15ថ្ងៃនេះចំណែកការអនុវត្តឬមិនអនុវត្តតាមនៃការលោកមិនទាន់អាចជម្រាបជូនបានទេរីឯពលរដ្ឋមួយគ្រួសារទៀតអ្នកស្រីបូផល្លានិយាយថារោងបាយគាត់អាចរុះរើបានប៉ុន្តែដើមស្វាយជិត10ដើមគឺគាត់មិនអាចឲ្យកាប់ទៀតបានទេពីព្រោះកាលពីមុនកាប់ដើមស្វាយគាត់អស់ជាង10ដើមរួចទៅហើយម្យ៉ាងទៀតដើមស្វាយនោះមានអាយុកាលប្រមាណជា20ឆ្នាំបន្ថែមពីនេះតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមដដែលបញ្ជាក់ថាពួកគេនឹងឃ្លាំមើលលើការអនុវត្តច្បាប់របស់តុលាការបន្តទៀតថាតើការអនុវត្តច្បាប់នោះត្រឹមត្រូវកម្រិតណាដើម្បីជៀសវាងកុំឲ្យតុលាការអាចធ្វើអ្វីបានតាមតែអំពើចិត្តនោះខ្ញុំសោតសុខប្រាថ្នាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ចាមអាស៊ីសេរីលោកអ្នកនាងស្ដាប់ជាទីមេត្រីអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាអតីតប្រធានសហភាពសហជីពកម្ពុជាផងបានសន្យាថាលោកនឹងបរិច្ចាគប្រាក់បៀវត្សផ្ទាល់ខ្លួនដែលបានពីស្ថាប័នកោជបផ្ទាល់ផ្ដល់សម្រាប់ជំរកដែលលោកធ្លាប់រស់នៅអស់រយៈពេលជាច្រើនណាស់មកហើយលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដាបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃចាលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មការនីជាច្រើនអ្នកបានសម្រុកមកភ្នំពេញវិញបន្ទាប់ពីពិធីចូលឆ្នាំរួចត្អូញត្អែពីការលំបាកពេលជិះតាក់ស៊ីការត្អូញត្អែនោះធ្វើឡើងបន្ទាប់ពីរថយន្តតាក់ស៊ីដឹកអ្នកដំណើរប្រភេទសាងយង់និងកាមេរីជាដើមបានផ្ទុកមនុស្សច្រើនលើសកំណត់ចង្អៀតណែននិងខ្លះជិះលើដំបូលដែលបង្កផលវិបាកដល់អ្នកដំណើរយ៉ាងខ្លាំងក្រុមកម្មការនីទាំងនោះអំពាវនាវឲ្យរដ្ឋាភិបាលចាត់វិធានការចំពោះរថយន្តល្មើសច្បាប់ទាំងនោះចាលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះកម្មការនីខេត្តព្រៃវែងនិងខេត្តស្វាយរៀងអះអាងថាពួកគេបានធ្វើដំណើរត្រឡប់មកភ្នំពេញវិញភាគច្រើននៅថ្ងៃទី19និងថ្ងៃទី20ខែមេសាប៉ុន្តែអ្វីដែលពួកគេបារម្ភចម្បងគឺការធ្វើដំណើរដោយពុំមានជម្រើសតម្រូវជិះតាក់ស៊ីដែលផ្ទុកមនុស្សណែនចង្អៀតពលគឺរថយន្តមួយគ្រឿងផ្ទុកមនុស្សដល់ទៅជាង30នាក់កម្មការនីម្នាក់រស់នៅឃុំក្រៅគោស្រុកស្វាយជ្រុំខេត្តស្វាយរៀងកញ្ញាម៉ៅសារ៉ាំរៀបរាប់នៅថ្ងៃទី20មេសាថានាងបានធ្វើដំណើរដោយរថយន្តសាំងយ៉ុងពីក្រៅគោឆ្ពោះមករាជធានីភ្នំពេញកាលពីថ្ងៃទី19មេសាដោយផ្ទុកមនុស្សជាង30នាក់ក្នុងនោះមានខ្លះជិះលើដំបូលព្រមទាំងរៀនខាងក្រៅរថយន្តដែលជាហេតុអាចងាយប្រឈមនឹងគ្រោះថ្នាក់កញ្ញាបន្តថាការធ្វើដំណើរពីខេត្តស្វាយរៀងមកភ្នំពេញពុំឃើញមានប៉ូលីសចរាចរណ៍ណាម្នាក់ខាត់រថយន្តនេះដើម្បីផាកវិន័យនោះទេទោះបីការជិះលើដំបូលគឺខុសច្បាប់ក្តីកញ្ញាបន្តថាការជិះក្នុងរថយន្តចង្អៀតណែននិងក្តៅហប់មានពេលខ្លះចង់ក្អួតចង្អុលក៏មានដោយសារតែម្ចាស់រថយន្តមិនបានគ្រប់ច្បាប់ចរាចរណ៍កញ្ញាម៉ៅសារ៉ាំបន្ថែមទៀតថាបើរដ្ឋាភិបាលនៅតែបណ្ដេញបណ្ដោយឲ្យបញ្ហានេះកើតមាននោះជីវិតពលរដ្ឋខ្មែរនឹងត្រូវស្លាប់ជាបន្តបន្ទាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍និងភាពធូររលុងនៃការអនុវត្តច្បាប់តែវាចង្អៀតក៏ដៅបានច្រើនហើយណែនពេកវាក្តៅនិយាយទៅលើតបោឡើង14ហើយជិះនៅខាងមុខនោះនៅលើប៉ៅអីនោះហើយខ្ញុំជិះនៅក្រោយ10នាក់ហើយតែតែបញ្ហានេះដែរអនុប្រធានការិយាល័យនគរបាលចរាចរណ៍ក្រុងភ្នំពេញលោកប៉ានខុនឲ្យដឹងនៅថ្ងៃទី20មេសាថារថយន្តតាក់ស៊ីទាំងអស់ដោយសារតែច្បាប់ចាស់ធូររលុងដូច្នេះអ្នកបើកបររួមទាំងអ្នករត់តាក់ស៊ីភាគច្រើនមិនគោរពត្រូវទទួលការផាកវិន័យតែ 8,000 រៀលសម្រាប់រថយន្តធុនស្រាលចំណែករថយន្តធុនធ្ងន់តែ 15,000 រៀលប៉ុណ្ណោះធ្វើឲ្យម្ចាស់រថយន្តមិនរៀងចាល
ក៏ប៉ុន្តែច្បាប់ថ្មីដែលចុះជាធរមានកាលពីដើមឆ្នាំ2015រងចាំអនុក្រឹត្យសិនទើបអនុវត្តលោករំពឹងថាបើច្បាប់ថ្មីត្រូវយកមកអនុវត្តនឹងធ្វើឲ្យមានភាពងាយស្រួលដល់ការធ្វើដំណើរនិងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ព្រោះតែច្បាប់ថ្មីត្រូវបានរឹតបន្តឹងការផ្លាស់ប្ដូរអន្តរកាលអញ្ចឹងគឺអត់ទាន់មានអនុក្រឹត្យជាថាតាមច្បាប់ចាស់ដែរមានន័យថារាល់ថ្ងៃនេះយើងអនុវត្តការផ្លាស់ប្ដូរនេះទៅតាមច្បាប់ចាស់ដល់ហើយបញ្ហាភាពធូររលុងនៃការបើកបរមន្ត្រីសង្គមស៊ីវិលរិះគន់ថាការអនុវត្តច្បាប់ធូររលុងនិងកត្តាកង្វះការអប់រំពីច្បាប់ចរាចរណ៍តែតែបញ្ហានេះប្រធានសហជីពសេរីកម្មករលោកជាមនីថ្លែងថារយៈពេល10ឆ្នាំហើយការអនុវត្តច្បាប់ចរាចរណ៍ទៅលើអ្នករត់តាក់ស៊ីនៅតែបរាជ័យលោកថាការបរាជ័យនោះបណ្ដាលមកពីរដ្ឋាភិបាលមិនមានវិធានការច្បាស់លាស់ទៅលើអ្នកបើកបរនិងអ្នករត់តាក់ស៊ីលោកបន្តថាសុវត្ថិភាពរបស់កម្មករអាស្រ័យលើគោលនយោបាយដឹកនាំត្រឹមត្រូវរបស់រដ្ឋាភិបាលដែលធានាថានឹងអនុវត្តច្បាប់សុក្រឹតនិងមានតម្លាភាពក្នុងការទប់ស្កាត់កុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ការដឹកជញ្ជូននឹងមានការឡើងថ្លៃគឺរដ្ឋាភិបាលមានលទ្ធភាពគ្រប់គ្រាន់ក្នុងការធ្វើប៉ុន្តែរដ្ឋាភិបាលអត់ធ្វើដូច្នេះរដ្ឋាភិបាលនាយករដ្ឋមន្ត្រីមួយគាត់ចែកអំពីវនីវដល់អាជីវករកុំឲ្យធ្វើការឡើងថ្លៃអញ្ចឹងគាត់ស្មើនឹងសង្គមស៊ីវិលដែរហ្នឹងក្នុងករណីនេះប្រធានមជ្ឈមណ្ឌលវប្បធម៌ជាតិនិងសិលធម៌លោកប៉ៅសំណាងមានប្រសាសន៍ថាអ្នកបើកបរនិងអ្នកបញ្ជាយានយន្តនៅតាមដងផ្លូវរួមទាំងអ្នកបើកតាក់ស៊ីមិនបានឆ្លងកាត់ការសិក្សាពីច្បាប់ជាបញ្ហាចម្បងបណ្ដាលឲ្យគាត់មិនគោរពច្បាប់និងអាចងាយរងគ្រោះថ្នាក់លោកបន្តថាបើរដ្ឋាភិបាលមិនរកមធ្យោបាយបំផុសចលនាអប់រំស្ដីពីច្បាប់ចរាចរណ៍ទេនោះការកើនឡើងនៃការស្លាប់ជីវិតមនុស្សនិងការទ្វេដងនៅថ្ងៃខាងមុខលោកថាអាយុជីវិតពលរដ្ឋរួមទាំងអ្នកធ្វើដំណើរពឹងផ្អែកទាំងស្រុងលើអ្នកបើកបរបើអ្នកបើកបរមានភាពខ្វះចន្លោះនោះជីវិតអ្នកធ្វើដំណើរត្រូវប្រឈមនឹងការស្លាប់បាទអញ្ចឹងប្រទេសដែលរុងរឿងគឺប្រទេសដែលទទួលការយល់ដឹងផ្នែកអប់រំសព្វផ្សាយស្រដៀងគ្នានេះដែររបាយការណ៍របស់នាយកដ្ឋានសម្ដាប់ធ្នាប់នៃអគ្គស្នងការឋាននគរបាលជាតិឲ្យដឹងថាមនុស្សចំនួន37នាក់បានស្លាប់និងរបួសធ្ងន់ស្រាលចំនួន248នាក់ដោយសារគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសរយៈពេល3ថ្ងៃក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2015គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងជាង100ករណីខ្ញុំម៉ានសុធីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅឯខេត្តបន្ទាយមានជ័យប្រជាពលរដ្ឋនៅស្រុកអូជ្រៅអះអាងថាសមត្ថកិច្ចប្រចាំច្រករបៀងអូ3ជាន់ជ័យដែនកម្ពុជាថៃកំពុងត្រូវប៉ាន់រកបានប្រាក់ចំណូលជាច្រើនពីពលករខ្មែររាប់រយនាក់ក្នុងមួយថ្ងៃជាថ្នូរបើកដៃឲ្យពួកគេចេញទៅប្រទេសថៃដោយខុសច្បាប់ប៉ុន្តែសមត្ថកិច្ចប្រចាំការច្រករបៀងអូ3ជាន់បដិសេធថាជារឿងមិនពិតឡើយចាលោកហ៊ុំចម្រើនរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋនៅតំបន់អូ3ជាន់សម្ដែងការភ្ញាក់ផ្អើលនិងចាត់ទុកថាការមិនទទួលខុសត្រូវចំពោះការឆ្លើយបដិសេធរបស់សមត្ថកិច្ចប្រចាំច្រកអូ3ជាន់នេះទាក់ទងនឹងរឿងយកលុយពលករដែលឆ្លងដែនខុសច្បាប់ប្រជាពលរដ្ឋនៅស្រុកអូជ្រៅខេត្តបន្ទាយមានជ័យម្នាក់ថ្លែងសុំមិនឲ្យបញ្ចេញឈ្មោះនៅថ្ងៃទី20មេសាថាចាប់តាំងពីបុណ្យចូលឆ្នាំប្រពៃណីជាតិថ្ងៃទី17មេសាមកគឺសកម្មភាពរថយន្តតាក់ស៊ីធុនតូចដឹកពលកររាប់រយនាក់ក្នុងមួយថ្ងៃដាក់នៅចំណុចច្រករបៀងអូ3ជាន់ដើម្បីចេញទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ជាបន្តបន្ទាប់ពលរដ្ឋរូបនេះបន្តថាពលករដែលចេញទៅប្រទេសថៃតាមច្រករបៀងនោះសមត្ថកិច្ចច្រកតម្រូវពួកគេបង់ប្រាក់ម្នាក់ 5,000 រៀលជាថ្នូរបានឆ្លងកាត់ទៅទឹកដីថៃដោយខុសច្បាប់ឃើញជីរហូតឡានដាក់ឡើងពេញជាន់គ្នាឡានកាមេរីជើ10នាក់អីឡើងអីដាក់ជាន់មុខផ្ទះយ៉ាងម៉េចជីទៅចុះឡើងដល់ច្រកដល់អីចុះឡើងទៅរៀបព្រាតឃើញដល់មុខកុំស្រោហ្នឹងឯងឃើញគាត់វេទនាដោយយកឲ្យគាត់សុំចុះអីអត់បានទេឡើងរហូតហើយឡានជិះមកពីស្រុកគាត់មកហើយមកណែហើយលើទាហានយកលុយកាត់ទៀតហើយមេខ្យល់យកទៀតហើយត្រង់គាត់ជិះដល់ថៃទៀតដឹងមិនតទេឃើញចាអាណិតគាត់ដឹងធ្វើអីកើតឆ្លើយតបនឹងបញ្ហានេះប្រធានច្រកអូ3ជាន់លោកឡាយចន្ទថាមានប្រសាសន៍ទទួលស្គាល់ថាពិតជាមានពលករខ្មែរនាំគ្នារងចាំចេញទៅប្រទេសថៃតាមច្រករបៀងក្រោយបុណ្យចូលឆ្នាំប្រពៃណីជាតិខ្លះមែនទោះជាយ៉ាងនេះក្តីលោកបដិសេធថាសមត្ថកិច្ចពុំបានយកប្រាក់ពីពលករជាថ្នូរឲ្យពួកគេចេញទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់នោះទេអត់មានផងមានតែអ្នកជិះម៉ូតូម្នាក់ពីរនាក់មានឡានកាមេរីឯដឹកមកយើងខាងភូមិភាគជាឲ្យដឹងទៅវិញទាំងអស់ប៉ុន្តែវាមកចាមកយើងចេះតែដេញទប់ស្កាត់ឲ្យត្រឡប់ទៅវិញបាទនិយាយទៅថៃបិទរហូតនេះទោះជាយ៉ាងនេះក្តីពលករខ្មែរមកពីខេត្តស្វាយរៀងម្នាក់ឈ្មោះលោកហាំវណ្ណៈដែលបំរុងចេញទៅធ្វើការនៅប្រទេសថៃតាមច្រករបៀងអូ3ជាន់ថ្លែងថាក្រុមរបស់លោកមានគ្នាប្រមាណ20នាក់ជួបជុំគ្នានៅក្បែរច្រករបៀងត្រៀមចេញដំណើរទៅប្រទេសថៃនៅរសៀលថ្ងៃទី20មេសាដោយបង់ប្រាក់ឲ្យសមត្ថកិច្ចច្រកម្នាក់ 5,000 រៀល
ខាងខ្មែរយក 5,000 បងទៅខាងតម្រួតនោះគេយក 5,000 តាមផ្លូវទេបងទាំងគេនិងខ្ញុំគេច្រើននៅគួយតាមគិនត្រីបងព្រោះយើងមិនមាននេះវាមិនមែនដូចនៅក្រុងណាបងនៅជនបទច្រករបៀងស្អីអញ្ចឹងនៅគិនតាមមកក្តប់តាមអ្នកដែលស្គាល់គ្នាបង ប្រជាពលរដ្ឋឲ្យដឹងទៀតថាពលករដែលចេញទៅធ្វើការនៅប្រទេសថៃតាមច្រករបៀងអូបេជន់នោះពួកគេប្រថុយប្រឋាននឹងគ្រោះថ្នាក់ដល់អាយុជីវិតចំណែកឯសមត្ថកិច្ចពុំមានវិធានការទប់ស្កាត់ពលករដែលចេញទៅប្រទេសថៃនោះនៅឡើយខ្ញុំហុំចម្រើនវិទ្យុ RCC ពីខេត្តបាត់ដំបងចាលោកអ្នកនាងស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ RCC ដែលរៀបចំជូនដោយនាងខ្ញុំខែសុណងចាជាបន្តទៅនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតស្ដីអំពីលោករងឈុននឹងបរិច្ចាគប្រាក់បៀវត្សផ្ទាល់ខ្លួន 1/3 ដែលបានពីកោជបដើម្បីទ្រទ្រង់សមាគមនិងសហជីពចាស់សាលាអនុវិទ្យាល័យមួយក្នុងខេត្តស្ទឹងត្រែងគ្មានគ្រូមកបង្រៀនសិស្សចំណែកនៅក្នុងនេតិប្រវត្តិសាស្ត្រសប្តាហ៍នេះលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍ពីប្រទេសកម្ពុជាដែលត្រូវបែងចែកជាពីរនៅដំណាក់កាលចុងសតវត្សទី 17 ហើយនៅចុងក្រោយនៃកម្មវិធីផ្សាយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដារអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាអតីតប្រធានសហភាពសហជីពកម្ពុជាផងបានសន្យាថាលោកនឹងបរិច្ចាគប្រាក់បៀវត្សផ្ទាល់ខ្លួនសម្រាប់ជំរកដែលលោកធ្លាប់រស់នៅអស់រយៈពេលជាច្រើនមកហើយនោះថវិកាដែលលោករងឈុនសន្យាថានឹងផ្ដល់នេះគឺជាលុយដែលលោកទទួលបានជាប្រាក់ខែនៃស្ថាប័នកោជបលោកមុំនីរតមានសេចក្តីរាយការណ៍អំពីព័ត៌មាននេះដូចតទៅសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីឬកោជបដែលមកពីកូតាគណៈបក្សសង្គ្រោះជាតិបានប្រកាសថាខ្លួននឹងបរិច្ចាគប្រាក់បៀវត្សផ្ទាល់ខ្លួន 1/3 នៃប្រាក់ខែដែលទទួលបានពីកោជបដើម្បីទ្រទ្រង់សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងសហភាពសហជីពកម្ពុជាឲ្យដំណើរការលោករងឈុនដែលនៅពេលនេះគឺជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីឲ្យដឹងកាលពីថ្ងៃទី 20 មេសាថាមូលហេតុដែលរូបលោកសម្រេចចិត្តលះបង់ថវិកាផ្ទាល់ខ្លួននេះព្រោះយល់ឃើញថាលោកធ្លាប់កំសត់កំរអស់ពេលជាច្រើនឆ្នាំណាស់មកហើយជាមួយជំរកចាស់មួយនេះហើយដល់ពេលនេះល្មមលោកអាចចែករំលែកចំពោះអ្វីដែលលោកមានម្ដងវិញហើយដែរធ្លាប់ជាអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាអតីតប្រធានសហភាពសហជីពកម្ពុជាផងថ្លែងបន្តថាលុយដែលលោកនឹងផ្ដល់វិភាគទាននេះប្រមាណ 1/3 នៃប្រាក់ខែដែលលោកទទួលបានពីស្ថាប័នដែលលោកកំពុងបម្រើការនេះថវិកានេះជាថវិកាខ្ញុំទទួលមកជាកម្មសិទ្ធិរបស់ខ្ញុំចឹងខ្ញុំអាចចែករំលែកឬមួយខ្ញុំថាខ្ញុំជាលក្ខណៈមនុស្សធម៌ដើម្បីខ្ញុំជួយស្ថាប័នមួយដែលមិនមានប្រាក់គ្រប់គ្រាន់សម្រាប់ទ្រទ្រង់សកម្មភាពរបស់ខ្លួនខ្ញុំចង់ឲ្យស្ថាប័ននោះមានដំណើរការទៅមុខទៀតក្នុងការការពារគ្រូបង្រៀនការពារដល់ផលប្រយោជន៍កម្មការនីហើយខ្ញុំក៏ជាអ្នកសហជីពចេញមកពីសហជីពចេញមកពីសមាគមគ្រូនឹងដែរបើដូចអ្វីដែលលោករងឈុនលើកឡើងគឺថាវិការដែលផ្ដល់ 1/3 នោះអាចស្មើប្រមាណជាង 1,600,000 រៀលដែលប្រាក់ខែគោលនៃសមាជិកកោជបចាស់ធ្លាប់ទទួលបានប្រមាណ 5 លានរៀលក្នុងមួយខែក្រុមអង្គការមិនមែនរដ្ឋាភិបាលយល់ឃើញថានេះជាទម្លាប់ល្អនៅក្នុងសង្គមហើយក៏ជាសប្បុរសធម៌មួយផ្នែកទៀតសម្រាប់ទ្រទ្រង់សកម្មភាពដល់អ្នកដទៃឲ្យរស់ដូចគ្នាលោកអំសំអាតមន្ត្រីជាន់ខ្ពស់នៃអង្គការលីកាដូចាត់ទុកថាការលះបង់របស់លោករងឈុននៅពេលនេះគឺជាគំរូមួយដ៏ល្អដែលអ្នកមានលទ្ធភាពផ្សេងទៀតគប្បីមានសមានចិត្តដូចនេះ
ចឹងគិតថានេះវាជាគំរូឬក៏វេរភាពដ៏ល្អពីព្រោះការចែករំលែកការចេះជួយសុរៈគ្នាទៅវិញទៅមកអានេះគឺជាវប្បធម៌និងប្រពៃណីរបស់ខ្មែរការជួយរំលែកទាំងទុកការជួយរំលែកទាំងការមានបានសម្រាប់ឲ្យមានការទទួលការរស់រាននិងការមានការដំណើរការនៃការងាររបស់ខ្លួនគ្រប់គ្នានេះជាវប្បធម៌មួយដ៏ល្អវាបញ្ច្រាស់អំពីបញ្ហាសង្គមបច្ចុប្បន្នអ្នកដែលមានកប់ពពកអ្នកដែលក៏បណ្ដៃថាក្រមមែនទែនយើងមើលទៅឃើញសម្លៀកពីគ្នាមិនទាំងដីហើយបើសិនជាយើងមានវប្បធម៌របៀបនេះគឺគុំចិត្តយើងទៅមុខនឹងមានការរីកចម្រើនខ្លាំងហើយបាទបើទោះជាបែបណាសម្រាប់ប្រទេសកម្ពុជាបច្ចុប្បន្ននេះអ្នកដែលមានទ្រព្យសម្បត្តិជាអង្គការមន្ត្រីជាន់ខ្ពស់និងអ្នកជំនួញជាដើមមានច្រើនណាស់ដែរក៏ប៉ុន្តែកម្រឃើញមានការបរិច្ចាគទ្រព្យសម្បត្តិផ្ទាល់ខ្លួននៃចំណែកណាមួយដើម្បីជួយអង្គការសហជីពឬអង្គការមិនមែនរដ្ឋាភិបាលណាលើសពីនេះទៀតក៏រៅពីពុំបានផ្ដល់អ្វីសម្រាប់មនុស្សធម៌ហើយក៏ប៉ុន្តែថែមទាំងបានប្រើប្រាស់អំណាចរំលោភសិទ្ធិរស់នៅប្រឆាំងពលរដ្ឋឈូសឆាយដីនិងលំនៅឋានថែមទៀតផងអ្នកមានខ្លះអាចមានលទ្ធភាពប្រើប្រាស់រថយន្តរហូតដល់តម្លៃរាប់សែនដុល្លារនិងរស់នៅក្នុងវីឡាដ៏ស្កឹមស្កៃហើយអាចសល់ដីរាប់ឡូថែមទៀតក៏មានទន្ទឹមនឹងនេះមានពលរដ្ឋរាប់ម៉ឺនគ្រួសារកំពុងរស់នៅដោយលំបាកខ្វះមុខខ្វះក្រោយនិងមានពេលខ្លះស្ទើររកអង្គច្រកឆ្នាំងពុំបានផងបើទោះជាបែបណាមានការផ្ដល់វិធានការខ្លះដែរក៏ប៉ុន្តែបើជ្រុលថាបរិយាវិញគឺធ្វើតាមរយៈខ្សែប៉ាក់ធ្វើដើម្បីមុខមាត់ឬសម្រាប់មុខតំណែងនិងតួនាទីអ្វីមួយទៅវិញលោករងឈុនដែលធ្លាប់ត្រូវរងការប្រមាថអាយុជីវិតនិងជីវិតរស់នៅក្នុងពន្ធនាគារជាពិសេសមានសំណុំរឿងជាច្រើនជាប់មិនដឹងនៅតុលាការខ្លះផងសន្យាថាលោកនឹងនៅតែបន្តផ្ដល់ថវិកាដែលរកបានពីការងារថ្មីនេះទ្រទ្រង់សកម្មភាពដើម្បីឲ្យសមាគមនិងសហភាពសហជីពកម្ពុជាអាចដំណើរការបានទៅមុខដរាបណាអង្គភាពទាំងពីរនេះអាចមានលទ្ធភាពរស់ដោយខ្លួនឯងបានអ្នកស្រីយ៉ាងសុភ័ណ្ឌប្រធានសម្ព័ន្ធសហជីពកម្ពុជានិងជាប្រធានស្ដីទីនៃសហភាពសហជីពកម្ពុជាដែលទទួលបន្ទុកបន្តពីលោករងឈុនថ្លែងថាការងារថ្មីមួយទៀតនេះវាពិតជាអម្រែកដ៏ធ្ងន់បន្ថែមទៀតសម្រាប់អ្នកស្រីក៏ប៉ុន្តែដើម្បីអាចឲ្យការងារថ្មីនេះដំណើរការទៅបានអ្នកស្រីត្រូវតែអត់ធ្មត់វាជាបន្ទុកមួយហើយប៉ុន្តែគ្រាន់ថាយើងមិនដឹងថាធ្វើម៉េចទេក្នុងនាមយើងជាអ្នកធ្វើការជួយសង្គមយើងត្រូវតែធ្វើការតស៊ូមតិតទៅទៀតក្នុងការជួយកម្មករក៏ដូចជាជួយលោកគ្រូអ្នកគ្រូដែលជាសមាជិករបស់សហភាពសប្តាហ៍ថ្ងៃនេះទាំងសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងសហភាពសហជីពកម្ពុជាមានសមាជិកប្រមាណជាង 30,000 នាក់នៅទូទាំងប្រទេសកម្ពុជាលោករងឈុនថ្លែងថាសម្រាប់ស្ថាប័នទាំងពីរនេះគឺពិតជាមានគម្រោងថវិកាដ៏តិចតួចស្រួយស្ដើងណាស់ដើម្បីទ្រទ្រង់ឲ្យមានសកម្មភាពប្រចាំថ្ងៃនោះដោយឡែកចំពោះសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យមួយម្ចាស់ជំនួយបានបញ្ចប់គម្រោងរបស់ខ្លួនរួចទៅហើយចាប់តាំងពីខែកុម្ភៈមកម្លេះដែលទទួលបានមូលនិធិពីអង្គការ Action Aid ក្រៅពីនេះសហភាពសហជីពកម្ពុជាវិញក៏នឹងត្រូវបញ្ចប់គម្រោងថវិការបស់ខ្លួនដែរដែលទទួលបានមូលនិធិពី Unisan របស់ចក្រភពអង់គ្លេសគម្រោងថវិកានេះនឹងបញ្ចប់នៅខែតុលាខាងមុខនេះហើយបន្ទាប់ពីគម្រោងថវិកាដែលនឹងបញ្ចប់ក្នុងពេលដ៏ខ្លីខាងមុខទៀតនេះលោករងឈុននិយាយថាដើម្បីអាចដំណើរការទៅបានគឺមានតែថវិកាបដិភាគពីសមាគមក្នុងម្នាក់ដែលអាចផ្ដល់ 1,000 រៀលជារៀងរាល់ខែប៉ុណ្ណោះចំណែកអ្នកស្រីអុកឆាយវីពីមុនគឺជាអនុប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែលនៅពេលនេះអ្នកស្រីគឺជាប្រធានស្ដីទីនៃសមាគមនេះយល់ឃើញថាតួនាទីថ្មីនេះគឺពិតជាបន្ទុកសម្រាប់អ្នកស្រីសម្បើមណាស់អ្នកស្រីអុកឆាយវីថ្លែងបន្តថាអ្នកស្រីនឹងត្រូវប្រឈមមុខជាច្រើនសំណុំរឿងពីលោករងឈុនដើម្បីដោះស្រាយវិវាទដែលលោកគ្រូអ្នកគ្រូត្រូវជួបបញ្ហាជាពិសេសវិវាទពាក់ព័ន្ធនឹងការបង្កប្រាក់បៀវត្សនៅថ្នាក់មូលដ្ឋានតាមបទការដោះស្រាយចំពោះបញ្ហាគ្រូបរិញ្ញាកន្លងមកគឺការរំលោភសិទ្ធិរបស់គាត់ការបង្កអភិវឌ្ឍការពង្រាយគាត់ឲ្យទៅតំបន់ដាច់ស្រយាលដែលឆ្ងាយពីចាស់គាត់រស់នៅតែឆ្ងាយហើយដោយយកទៅលើប្រាក់បៀវត្សតិចតួចទៀតអញ្ចឹងធ្វើឲ្យគ្រូបង្រៀនយើងមានការប្រឈមនឹងជីវភាពរស់នៅប្រចាំថ្ងៃរាល់ថ្ងៃនេះលោកអំសំអាតមន្ត្រីជាន់ខ្ពស់នៃអង្គការលីកាដូយល់ឃើញថាប្រសិនបើប្រទេសកម្ពុជាមានមនុស្សជាច្រើនចេះចែករំលែកនៅអ្វីដែលខ្លួនមានដល់សង្គមជាតិនិងជំរុញឲ្យប្រទេសកំពុងអភិវឌ្ឍមួយនេះអាចវិវត្តទៅបានលឿនដោយបណ្ដាប្រទេសអភិវឌ្ឍមួយចំនួនដែរ
โดยไล่ลูกรองชนบรรทอมปีวันนี้ดอสมาชิกในสมาคมหนึ่งแต่ให้จีบเตียงออกช่วยประดอทาวิกาขนมจำนายนามวยเด็กครูนเมียนดำไปตรวจตรงออยสถาบันเตียงปีนี้ไอ้บรรทอตกรรมมาเพียบตะมกบานก็ราวปีนี้ลูกอาหารท้าประสันบาสมาคมหนึ่งแต่หาเพียบแต่ให้จีบกัมพูชีเตียงนี้เนาแต่ผมเมียนทาวิกากับโรงกรุบกรามตีลูกหนึ่งเนาแต่บรรทอประดอบีเพียกระเตียนระหดกิจการโกโจบอได้ลูกกำปงบำรากาตรบจอบขยมมอมณีรัฐวัชวดีเตไรพนมเปญខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអស៊ីសេរីជាទីមេត្រីមេដឹកនាំកម្ពុជាគណៈបកជាប់ឆ្នាំទាំងពីរគឺលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីយកវប្បធម៌សន្តិនិកចិត្តធំក្នុងការដោះស្រាយបញ្ហាប្រទេសជាតិដែលវប្បធម៌សន្តិនិកនេះបានកើតមានក្រោយពីមានដំណោះស្រាយនយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2014មេដឹកនាំទាំងពីរដែលធ្លាប់តែជាគូសត្រូវនឹងគ្នានៅលើសង្វៀននយោបាយអស់រយៈពេលជាង20ឆ្នាំមកហើយនោះបានបង្កើតប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់កម្ពុជាគឺបានគៀកស្មារគ្នាទៅចូលរួមក្នុងពិធីអង្គរសង្ក្រាន្តនៃឱកាសពិធីចូលឆ្នាំថ្មីប្រពៃណីជាតិនៅខេត្តសៀមរាបតើវប្បធម៌សន្តិនិកនេះនឹងស្ថិតស្ថេររឹងមាំដល់ពេលណាសូមអញ្ជើញលោកនាងរងចាំស្ដាប់កិច្ចពិភាក្សានេះនៅយប់ថ្ងៃអង្គារទី21ខែមេសាចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះសូមអរគុណនៅឯខេត្តស្ទឹងត្រែងឯនោះវិញមានសាលាអនុវិទ្យាល័យមួយកន្លែងគ្មានគ្រូមកបង្រៀនសិស្សទេដែលហេតុថាសិស្សមិនទាន់មានចំនួនគ្រប់គ្រាន់ដើម្បីបង្រៀននៅឡើយប្រជាពលរដ្ឋនិងអាជ្ញាធរមូលដ្ឋាននៅទីនោះបានស្នើសុំឲ្យមានគ្រូមកបង្រៀនជាច្រើនដងមកហើយប៉ុន្តែមិនទទួលបានលទ្ធផលឡើយតើកុមារនៅតំបន់នោះត្រូវបោះបង់ចោលការសិក្សាក្រោយពេលបញ្ចប់ថ្នាក់បឋមសិក្សាឬចំណែកក្រសួងមានសមត្ថកិច្ចវិញនឹងអន្តរាគមន៍យ៉ាងណាលើរឿងនេះលោកប្រាជ្ញជេវរីកាធ្លាប់តែឮថាសិស្សមិនមករៀននៅតំបន់មានសាលារៀននិងមានគ្រូបង្រៀនប៉ុន្តែសម្រាប់អនុវិទ្យាល័យស្រែកក្នុងស្រុកសេសានបែរជាគ្រូបោះបង់ចោលសិស្សមិនមកបង្រៀនក្នុងពេលដែលមានសាលារៀនស្រាប់រួចទៅហើយសាលាអនុវិទ្យាល័យស្រែកគឺជាអគារមួយខ្នងមាន5បន្ទប់សភាពសំណង់មានគុណភាពល្អគ្មានស្នាមប្រេះអ្វីនៅឡើយទេប៉ុន្តែព័ទ្ធជុំជិតដោយស្មៅនិងដើមឈើតូចៗដោយសារសាលារៀននេះគ្មានលោកគ្រូអ្នកគ្រូមកបង្រៀនដោយហេតុចំនួនសិស្សមិនគ្រប់ចំនួនក្រមប្រជាពលរដ្ឋឲ្យដឹងថាសាលារៀននេះបានសម្ពោធឲ្យប្រើប្រាស់កាលពីឆ្នាំ2002ប៉ុន្តែក្រោយពីសិស្សមករៀនមិនគ្រប់ចំនួន40នាក់មន្ទីរអប់រំមិនបានបញ្ជូនគ្រូមកបង្រៀនទេលោកស្រីឈុនផានប្រាប់ថាដំបូងនាយកសាលាដើរស្រង់បញ្ជីឈ្មោះសិស្សដែលត្រូវមករៀនអនុវិទ្យាល័យប៉ុន្តែសិស្សមិនគ្រប់ចំនួនទើបគេមិនបញ្ជូនគ្រូមកបង្រៀនទោះបែបនេះក្តីលោកស្រីសូមឲ្យមានលោកគ្រូអ្នកគ្រូមកបង្រៀនសិស្សលោកស្រីឈុនផាន់យល់ថាប្រសិនបើកូនលោកស្រីមានចំណេះដឹងជ្រៅជ្រះគឺមានប្រយោជន៍ទាំងក្នុងគ្រួសារនិងនៅក្នុងសង្គមជាតិគ្រប់ចំនួនគេរៀនគេអត់រៀនទេបើហៅពួកនេះទៅចូលបញ្ជីហ្នឹងបញ្ចូលបញ្ជីទៅវាអត់គ្រប់កូនខ្ញុំ2នាក់ហ្នឹងខ្ញុំឲ្យទៅរៀនដែរប្រគុណឲ្យគ្រូទៅរៀនដែរប៉ុន្តែគេថាអត់មានកូនសិស្សអត់ទាន់បានគ្រប់បើក្នុងចិត្តខ្ញុំមកថាអត់មានគ្រូមកបង្រៀនហ្នឹងចង់ឲ្យគូនរៀនហើយគាត់ចេះចំណេះដឹងថាប្រទេសជាតិយើងក៏ចង់ឲ្យរីកចម្រើនហ្នឹងហើយទីណាមិនចង់ឲ្យកូនចៅបានល្អនឹងតមុខទៀតកូនចៅចំនួនក្រោយក៏ចង់ចេះចង់ដឹងដូចគ្នាដែរហ្នឹងល្អសម្រាប់ចំពោះឪពុកម្ដាយសម្រាប់ខ្លួនវាហើយប្រទេសជាតិយើងសប្តាហ៍ថ្ងៃសាលារៀននេះមានតែអគារចំណែកតុកៅអីក្តារខៀនគឺគ្មានទាំងអស់នៅក្នុងបន្ទប់នីមួយៗពោរពេញដោយសម្រាមនិងរូបគំនូរពេញជញ្ជាំងនៅបរិវេណសាលាមានអណ្ដូងទឹកបន្ទប់ទឹកដែលទុកចោលគ្មានអ្នកប្រើប្រាស់ពលរដ្ឋជនជាតិដើមភាគតិចឡាវលោកភូមិឋានស្នើក្រសួងអប់រំបញ្ជូនគ្រូឡើងវិញដោយលោកបញ្ជាក់ថាអ្នកភូមិភាគច្រើនគ្មានលទ្ធភាពឲ្យកូនទៅរៀននៅសាលាឆ្ងាយពីឃុំទេលោកភូមិឋានដែលកូនរបស់លោកបោះបង់ចោលការសិក្សាដោយគ្មានសាលារៀននោះចង់ឲ្យកូនចៅរបស់លោករៀនសូត្របានខ្ពង់ខ្ពស់ព្រោះលោកយល់ថាបើមានចំណេះដឹងងាយស្រួលក្នុងការរកការងារធ្វើអត់បានរៀនទេយើងអត់មានលុយឲ្យបានរៀនទេបងចេញមករៀនធ្វើជួយធ្វើការពុកម៉ែចង់ឲ្យរៀនឲ្យចង់ឲ្យចេះតទៅមុខតទៅអនាគតរៀនចេះស្រួលអត់ចេះអក្សរអត់មានការទេខ្ញុំនេះចេះហើយរៀនតទៅមុខគេរត់តែអ្នកចេះអក្សរហើយអ្នកចេះអក្សរគេយកទេធ្វើការសាលាអនុវិទ្យាល័យនេះស្ថិតក្នុងតំបន់រងផលប៉ះពាល់ដោយការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2តាមគម្រោងគេត្រូវជម្លៀសពលរដ្ឋក្នុងតំបន់នេះចេញប៉ុន្តែពលរដ្ឋរស់នៅភាគច្រើនមិនព្រមចាក់ចេញយុវជនហុងផារីដែលបោះបង់ចោលការសិក្សាត្រឹមថ្នាក់ទី6សោកស្ដាយដែលមិនបានរៀនបន្តព្រោះគ្មានប្រាក់ទៅរៀននៅសាលាឆ្ងាយហុងផារីនៅតែអះអាងថាប្រសិនបើសាលាអនុវិទ្យាល័យស្រែកបើកបង្រៀនឡើងវិញគេនឹងបន្តការសិក្សា
គឺថាចង់រៀនតែមូលហេតុគឺអត់មានគ្រូចង់ឲ្យគេបន្ថែមគ្រូមករៀននៅភូមិព្រោះចង់រៀនបន្តនៅក្នុងភូមិគ្មានគ្រូអនុវិទ្យាល័យមានតែគ្រូបឋមចង់បានគ្រូរៀនបន្តអរក្នុងជីវិតរបស់យើងថាយើងទៅណាដល់ពេលដែលថាយើងចង់ទៅកន្លែងណាដែលយើងចង់ទៅដល់ពេលយើងអត់ស្គាល់យើងដល់ថាយើងអត់ចេះអក្សរដល់ពេលយើងទៅយើងអត់ដឹងកន្លែងណាបើយើងអត់ចេះអក្សរផងតាមរបាយការណ៍របស់អាជ្ញាធរមូលដ្ឋានឃុំស្រែកោមាន2ភូមិមានពលរដ្ឋរស់នៅជាង500គ្រួសាររួមមានជនជាតិខ្មែរជនជាតិដើមភាគតិចឡាវភ្នងនិងព្រៅឃុំនេះមានសាលាបឋមសិក្សាមួយកន្លែងនិងមានសិស្សរៀនជាប្រចាំដែលចង្អុលបង្ហាញបន្ទប់សិក្សាពីមួយបន្ទប់ទៅមួយបន្ទប់ទៀតមេឃុំស្រែកោស្រុកសេសានលោកសៀកមេគង្គប្រាប់ថាលោកបានស្នើទៅមន្ទីរអប់រំខេត្តចំនួន3ដងហើយប៉ុន្តែនៅតែគ្មានគ្រូមកបង្រៀនដដែលដោយសារប្រធានមន្ទីរឲ្យលោករកសិស្សចំនួន40នាក់ទើបគេបញ្ជូនគ្រូមកបង្រៀនលោកមេឃុំបន្តទៀតថាទោះលោកប្រមូលសិស្សមករៀនបានត្រឹម30នាក់ក៏មន្ទីរនៅតែមិនបញ្ជូនគ្រូមកបង្រៀនដដែលខ្ញុំក្នុងនាមខ្ញុំជាអាជ្ញាធរខ្ញុំមិនគិតគូរខ្ញុំសោកស្ដាយប្រជាពលរដ្ឋនឹងចប់ថ្នាក់ទី6គាត់នៅក្មេងដូចចឹងអត់បានអ្នកខ្លះភាគច្រើនគឺអត់បានទៅរៀនបន្តទៀតនៅស្រុកនៅខេត្តអត់មានថាដោយសារតែការលំបាកក្នុងជីវភាពអញ្ចឹងខ្ញុំថាបើទស្សនៈខ្ញុំវិញមិនដល់តែ40ក៏បានដែរការបរៀនទៅ30នាក់ក៏បានដែរតែបើសិន30នាក់ខ្ញុំរកបានប៉ុន្តែយើងបើសិនយើងកាត់អនុវិទ្យាល័យឡើងបើមានគ្រូយូរទៅអាចខាងក្បាលល្មាសហ្នឹងគេមករៀនខាង100ខ្នងក៏គេមករៀនយូរទៅវាមានមនុស្សច្រើនដែរឆ្លើយតបការលើកឡើងនេះប្រធានរដ្ឋបាលសាលាស្រុកសេសានទទួលបន្ទុកផ្នែកអប់រំលោកគៀមចង្ហៀមពន្យល់ថាសាលាអនុវិទ្យាល័យនេះកន្លងមកមានសិស្សមករៀនតែ10នាក់ដូច្នេះមិនអាចបញ្ជូនគ្រូមកបង្រៀនបន្តបានទេព្រោះនៅអនុវិទ្យាល័យត្រូវការគ្រូមានជំនាញច្រើនលោកបន្តថាមូលហេតុដែលឃុំនេះពុំសូវមានសិស្សរៀនបន្តដោយសារកូនអ្នកស្រុកច្រើនតែរត់ចោលសាលាទៅរៀបការទាំងវ័យក្មេងទៅអត់គ្រប់នឹងឋានៈដែលត្រូវរៀបកំងរបស់គេហើយស្រុកនឹងតាំងពីដើមមកគាត់នឹងអាយុអត់ដល់មកដល់20ឆ្នាំច្រើនតកាបាទរៀនគាត់ការជាស្ដែងមកនៅរៀននៅស្រុកនេះទៅទីរំស្រុកនេះរៀនបានถึงថ្នាក់ទី10ស្អីក៏ការអស់លេងសតប្រមាណនេះ2នាក់ទោះបែបនេះក្តីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជុនអរុនថ្លែងថាបើមានសាលាត្រូវតែមានគ្រូទោះសិស្សមិនគ្រប់ចំនួនក្តីលោករដ្ឋមន្ត្រីបញ្ជាក់ថាក្រោយទទួលព័ត៌មាននេះលោកនឹងស្រាវជ្រាវបន្តដើម្បីដឹងរឿងពិតតែមានសាលាតែមានគ្រូអត់មែនជាការក៏តែមានសាលាមានការទទួលស្គាល់ពីក្រសួងគឺតែមានចាត់តាំងគ្រូឲ្យលើកឡើងឧទាហរណ៍ថាតំបន់នឹងវាអត់ទាន់នេះអីទៅប៉ុន្តែទូមិនក៏ដោយដើម្បីអាចបង្កើតសាលាបានត្រូវមានការទទួលស្គាល់បាទសូមតានៅតាមតំបន់ខ្លះវាដាច់ស្រយាលរៀងទៅក៏ប្រមូលផ្ដុំគ្នាបានប្រហែលគូសាទៅអញ្ចឹងក៏ត្រូវមានការសម្រេចថាបង្កើតមួយប៉ុន្តែต้องទទួលស្គាល់ទៅដល់មន្ទីរអប់រំខេត្តដែរតាំងពីស្រុកសម្រាប់ខេត្តបានមានការទទួលស្គាល់គឺមានការប្រជុំគ្រូហើយសប្តាហ៍ថ្ងៃគូអ្នកភូមិបោះបង់ចោលការសិក្សាក្រោយរៀនចប់សាលាបឋមសិក្សាអ្នកមានជីវភាពទូធាគេបញ្ជូនកូនឲ្យទៅរៀននៅស្រុកសេសានឬនៅខេត្តស្ទឹងត្រែងខ្ញុំប្រាជេវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តក្រចេះនាទីប្រវត្តិសាស្ត្រនៅចុងសតវត្សទី17ក្រោមរាជរបស់សម្ដេចព្រះកែវវាអង្គជីប្រទេសកម្ពុជាត្រូវបែកចែកជាពីរត្រើយខាងលិចគ្រប់គ្រងដោយស្ដេចសោយរាជគឺសម្ដេចព្រះកែវវាអង្គជីឯត្រើយខាងកើតគ្រប់គ្រងដោយព្រះអង្គនុនដែលមានយួនជួយគ្រប់គ្រងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកអ្នកនៅប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនេះដូចតទៅក្រោយពីពេលដែលសម្ដេចព្រះភក្ត្រវតីព្រះចោមក្សត្រីអតីតអគ្គមហេសីរបស់ព្រះបរមរាជាពញាសូរបញ្ជាឲ្យពួកចាមជ្វាលបលុកធ្វើគុតព្រះបទុមរាជាស្រីជ័យជេតបានហើយពួកព្រាហ្មណ៍បរហិតនិមឺនសពមុខមន្ត្រីរាជាគណៈសង្ឃព្រះរាជវង្សានុវង្សក៏បានថ្វាយរាជសម្បត្តិទៅព្រះអង្គជីដែលជាព្រះរាជបុត្រច្បងរបស់ព្រះបរមរាជាពញាសូរឲ្យឡើងសោយរាជនៅទីក្រុងឧដុង្គមានជ័យ
ដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះកែវ៉ាអង្គជីចំណែកខាងព្រះមហាឧបយោរាជអង្គតន់ជាព្រះបេតុលានិងព្រះអង្គនុនដែលត្រូវជាប្អូនជីដូនមួយនឹងព្រះអង្គដែលបានភៀសខ្លួនទៅប្រទេសយួនក្នុងពេលដែលព្រះបាទស្រីជ័យជាតិធ្វើគុតដណ្ដើមរាជពីព្រះបរមរាជាពញាសូរជាបិតារបស់ព្រះអង្គនោះបានសុំទ័ពពីព្រះរាជាយួនដើម្បីមកវាយព្រះស្រីជ័យជាតិសងសឹកវិញព្រះចៅយួនអាណាមកុកក៏យល់ព្រមបញ្ជូនទ័ព 10,000 នាក់មកវាយប្រទេសខ្មែរតាមការស្នើសុំឯកសារខ្លះបានបញ្ជាក់ថាគឺដោយសារព្រះអង្គតន់និងព្រះអង្គនុនជាមាននឹងក្មួយដែលបានទៅពឹងយួនឲ្យមកបោះទីតាំងនៅព្រៃនគរនេះហើយដែលនាំឲ្យយួនចេះតែនាំគ្នាទន្ទ្រានចូលមកកាន់តែច្រើនឡើងនៅដែនដីប្រទេសខ្មែរភាគខាងក្រោមនោះពេលនាំយួនមកដល់ប្រទេសខ្មែរហើយទើបព្រះមហាឧបយោរាជអង្គតន់ដឹងថាព្រះបទុមរាជាស្រីជ័យជាតិជាស្ដេចជ្រែករាជនោះត្រូវសុគតដោយស្នាដៃពួកចាមជ្វារួចទៅហើយតែខាងសម្ដេចព្រះកែវ៉ាអង្គជីដែលទើបនឹងឡើងសោយរាជវិញនោះមិនបានដឹងថាព្រះបេតុលាមានបំណងប៉ងសងសឹកឲ្យព្រះបិតាព្រះអង្គឡើយពេលព្រះអង្គជ្រាបថាមហាឧបយោរាជអង្គតន់ជាព្រះបេតុលានិងព្រះអង្គនុនជាប្អូនជីដូនមួយនាំទ័ពយួនមកស្រុកខ្មែរដូច្នោះទ្រង់គិតថាប្រកាសជាមកច្បាំងដណ្ដើមរាជព្រះអង្គក៏បានទ្រង់កេណ្ឌទ័ពរាយកម្លាំងចាំទទួលធ្វើសង្គ្រាមរួចជាស្រេចដោយមិនបានយល់បំណងពិតទាំងសងខាងនិងដោយសារមានការសង្ស័យរវាងគ្នានឹងគ្នាមហាឧបយោរាជអង្គតន់ជាឪពុកមាបានក្លាយជាសត្រូវស្លាប់រស់របស់ព្រះអង្គជីជាក្មួយហើយសង្គ្រាមដ៏ធំមួយបានកើតឡើងរវាងម្ខាងខ្មែរនិងម្ខាងទៀតដោយមានអន្តរាគមន៍ទ័ពយួនជាដំបូងទ័ពទាំងពីរនេះបានប៉ះទង្គិចច្បាំងគ្នានៅភ្នំពេញមិនចាញ់មិនឈ្នះក៏ប៉ុន្តែទីបំផុតទ័ពខ្មែរយួនរបស់មហាឧបយោរាជអង្គតន់វាយបំបែកបន្ទាយភ្នំពេញហើយធ្វើដំណើរជំរុលទៅវាយបន្ទាយឧដុង្គមានជ័យទៀតក្នុងដំណើរនេះមហាឧបយោរាជអង្គតន់ទ្រង់អាពាហ៍ជាទម្ងន់ដោយអហិវាទរោគគឺរោគខ្យល់ឬអាសន្នរោគទ្រង់ផ្ដាំនឹងមេទ័ពយួនឲ្យខំវាយដណ្ដើមរាជសម្បត្តិយកមកថ្វាយព្រះអង្គនុនជាក្មួយរបស់ព្រះអង្គដែលត្រូវជាព្រះរាជបុត្រព្រះអង្គអ៊ឹមដែលទ្រង់បានសោយទីបង្គត់ក្នុងសង្គ្រាមកាលរាជព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមនោះឲ្យបានទ្រង់ផ្ដាំរួចហើយក៏សុគតទៅចំណែកខាងសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជវិញកាលបើជ្រាបថាទ័ពខ្មែរយួនរបស់ព្រះឧបយោរាជជំរុលមកដល់ឧដុង្គហើយព្រះអង្គក៏ទ្រង់ចាត់ទ័ពឲ្យទៅវាយកម្ចាត់បានដោយជោគជ័យទ័ពខ្មែរយួនក៏ដកថយហើយមកបោះទីតាំងនៅខេត្តស្រីសឈរកាលនោះប្រទេសខ្មែរត្រូវចែកជាពីរគឺខាងលិចទន្លេមេគង្គត្រូវស្ថិតក្រោមអំណាចរបស់សម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជនិងក្រៅខាងកើតស្ថិតក្រោមការត្រួតត្រារបស់ព្រះអង្គនុនជាប្អូនជីដូនមួយរបស់ព្រះអង្គដែលមានយួនគាំទ្រហើយដែលមន្ត្រីខាងកើតថ្វាយព្រះនាមព្រះអង្គថាសម្ដេចព្រះបទុមរាជាមហាឧបយោរាជមិនយូរប៉ុន្មានឧបយោរាជថ្មីនេះបានចម្លងទ័ពខ្មែរយួនមកបោះនៅកោះស្លាកែតខេត្តគៀនស្វាយត្រៀមច្បាំងនឹងទ័ពត្រើយខាងលិចសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចផែនដីជ្រាបដូច្នោះក៏ចាត់ឲ្យព្រះអង្គស៊ូជាព្រះអនុជកាន់ទ័ពទៅរក្សាការពារព្រះរាជវាំងឧដុង្គចំណែកព្រះអង្គទ្រង់ព្រះរាជដំណើរទៅកេណ្ឌទ័ពនៅខេត្តសំរោងទងដោយទ្រង់ប្រដាប់នៅស្រុកកណ្ដាល5ដំឡឹងក្នុងខេត្តសំរោងទងនោះក៏ប៉ុន្តែមិនយូរប៉ុន្មានព្រះអង្គក៏ទ្រង់អាពាហ៍ដោយអហិវាទរោគរោគខ្យល់ឬអាសន្នរោគហើយសុគតនៅស្រុក5ដំឡឹងនោះទៅទុកកិច្ចការសង្គ្រាមនោះឲ្យព្រះអនុជគឺព្រះជ័យជេដ្ឋាអង្គស៊ូជាអ្នកធ្វើបន្តទៅទៀតព្រះអង្គស៊ូក៏ទ្រង់លើកទ័ពពីឧដុង្គទៅវាយកម្ចាត់ទ័ពមហាឧបយោរាជដែលបោះទ័ពនៅស្លាកែតឲ្យទទួលបរាជ័យយ៉ាងដំណំហើយមហាឧបយោរាជក៏នាំព្រះញាតិនិងបណ្ដាជាខ្ញុំទាំងប៉ុន្មានយាងទៅភៀសនៅស្រុកអាណាមកុកម្ដងទៀតសម្ដេចព្រះកែវ៉ាអង្គជីទ្រង់សោយរាជនៅរាជធានីឧដុង្គនៅឆ្នាំ1973ហើយទ្រង់សោយទីបង្គត់ដោយអហិវាទរោគនៅស្រុក5ដំឡឹងខេត្តសំរោងទងក្នុងឆ្នាំ1975នៃគ្រិស្តសករាជខ្ញុំជួនច័ន្ទវុឌ្ឍ វិទ្យុអាស៊ីសេរី Washington ចាលោកនាងស្ដាប់ជាទីមេត្រីជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានបញ្ចប់របស់
នាយកដ្ឋានជនភៀសខ្លួននៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបានទៅជួបសម្ភាសជាមួយជនភៀសខ្លួននៅជំរំកោះណារូប្រទេសអូស្ត្រាលីបន្ទាប់ពីបានដឹងថាមានជនភៀសខ្លួនមួយចំនួនចង់មករស់នៅកម្ពុជាប្រធាននាយកដ្ឋានជនភៀសខ្លួននៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃលោកកឹមសារិនមានប្រសាសន៍នៅថ្ងៃទី20មេសានេះថាក្រុមការងារកម្ពុជាចំនួន3នាក់បានចុះទៅដល់តំបន់ជនភៀសខ្លួនស្នាក់នៅតាំងពីថ្ងៃអាទិត្យទី19រហូតដល់ថ្ងៃអាទិត្យទី26ខែមេសាទើបត្រឡប់មកវិញលោកថាជនភៀសខ្លួនដែលមានសិទ្ធិមករស់នៅកម្ពុជាទាល់តែមានលក្ខណៈសម្បត្តិមួយចំនួនដូចជាជននោះមានឋានៈជាជនភៀសខ្លួនគាត់ស្ម័គ្រចិត្តមកកម្ពុជាឆ្លងកាត់ការពិនិត្យសុខភាពពុំមានជំងឺឆ្លងនិងមានឯកសារប្រវត្តិទោសជាដើមមុននឹងឈានទៅដល់ការបំពេញពាក្យមកតាំងទីលំនៅនៅកម្ពុជាប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីប្រកាសថានឹងប្រើវប្បធម៌សន្ទនាដើម្បីជជែកដោះស្រាយបញ្ហាអន្តោប្រវេសន៍វៀតណាមនៅកម្ពុជាប៉ុន្តែលោកថានៅតែជំរុញនឹងរិះគន់ថ្នាក់ដឹកនាំរដ្ឋាភិបាលលើចំណុចខុសឆ្គងមួយចំនួនជុំវិញបញ្ហានេះអ្នកវិភាគបញ្ហាសង្គមយល់ថាវប្បធម៌សន្ទនាអាចគ្មានប្រយោជន៍បើគេមិនរៀបចំផែនការសកម្មភាពដោះស្រាយបញ្ហាអ្វីមួយឲ្យបានច្បាស់លាស់នោះមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីបង្ហាញពីមោទនភាពនិងលទ្ធផលល្អកើតចេញពីវប្បធម៌សន្ទនារវាងលោកនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការដោះស្រាយបញ្ហាកន្លងមកការប្រកាសនេះនៅក្នុងឱកាសផ្លាស់ប្តូរតំណែងប្រធានក្រុមការងារបកខេត្តនេះនៅព្រឹកថ្ងៃទី20ខែមេសាក្រសួងមហាផ្ទៃទទួលស្គាល់លទ្ធផលសមាជរបស់គណៈបកហ៊ុនស៊ិនប៉ិចជាផ្លូវការហើយនៅថ្ងៃទី9ខែមេសាការទទួលស្គាល់នេះគឺបន្ទាប់ពីគណៈបកបានដាក់ស្នើសុំទៅក្រសួងមហាផ្ទៃកាលពីពាក់កណ្ដាលខែមិនិនាសមាជវិសាមញ្ញនៅព្រឹកថ្ងៃទី12ខែមិនិនាគណៈបកហ៊ុនស៊ិនប៉ិចបានអនុម័តលក្ខន្តិកៈថ្មីរបស់ខ្លួនមានចំនួន18ជំពូកនិង60មាត្រាដែលចែងលម្អិតតាំងពីឈ្មោះនិងរូបសញ្ញាគណៈបកក្នុងគោលបំណងនិងគោលការណ៍សមាជិកភាពនិងសកម្មភាពគណៈបកលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីនៅពេលនេះចប់តែត្រឹមនេះអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26m លោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរនិងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុស្ទឹងខៀវ FM 98.70 MHz នៅខេត្តបាត់ដំបងនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11វិទ្យុកំពង់ចាម FM 99.70 MHz ផ្សាយចេញពីទីរួមខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 ពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 102 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11 កន្លះវិទ្យុសំបុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងវិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះនិងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះ
វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះនិងវិទ្យុអន្តរទេវី FM 90.25 MHz នៅខេត្តសៀមរាបដែរផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ពីម៉ោង 9 ដល់ម៉ោង 10 ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ចាសសូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa Cambodia និង YouTube www.youtube.com/rfa Khmer Video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទលេងម៉ាលីនិងអ្នកស្រីខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា